អូខេសួស្តីទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើការ review Hero 10 Hero WA Hero SM ដែល Hero នេះយើងធ្វើការដាក់លក់ក្នុងតម្លៃ$50ជាតម្លៃដាច់តែម្ដងណាអញ្ចឹងបើសិនជាកណីអ្នកទាំងអស់គ្នាមើលនៅ Hero នេះបូកជាមួយនឹង item របស់គាត់បានអ្នកទាំងអស់គ្នាពេញចិត្តជាមួយនឹង Hero នេះអ្នកទាំងអស់គ្នាអាចធ្វើការឆាតមកក្នុង page ដើម្បីធ្វើការទិញ Hero នេះបានណាអូខេហើយមុននឹងចូលដល់ការ review ខ្ញុំក៏ចង់បញ្ជាក់អ្នកទាំងអស់គ្នាដែរចំពោះអ្នកទាំងអស់គ្នាចង់ខ្ញុំជួយ review Heroអ្នកទាំងអស់គ្នាជួយផ្ញើ account និង password ចូលលេខមិនចាំបាច់ផ្ញើ item ទេអ្នកទាំងអស់គ្នាជួយដាក់លេខទូរស័ព្ទមកផងដើម្បីយើងងាយស្រួលក្នុងការតំណងទិញឬក៏លក់ Hero ទាំងអស់គ្នាអ្នកទាំងអស់គ្នាជួយដាក់តម្លៃ Hero ឲ្យសមស្របជាមួយនឹង item ផងកាលណាអ្នកទាំងអស់គ្នាដាក់តម្លៃខ្ពស់ពេកហើយខ្ញុំយកមកខ្ញុំមើលទៅ Hero តម្លៃ10ប៉ុណ្ណឹងទៅពេលខ្ញុំតម្លាក់វាធ្វើឲ្យមានអារម្មណ៍មួយថាអត់ស្មុគក្នុងខ្លួនហ្នឹងហើយតាមធម្មតាយើងដឹងហើយអ្នកលក់ចង់បានតម្លៃថ្លៃតែអ្នកទិញក៏ចង់បានតម្លៃធូរថ្លៃណាហ្នឹងហើយយើងគួររកតម្លៃណាមួយនៅចំណុចកណ្ដាលដើម្បីងាយស្រួលទិញនិងលក់ទាំងអស់គ្នាណាអូខេតោះទាំងកម្រិតខាត់ពេលយើងចូលទៅមើលទាំងអស់គ្នា Hero ដែលមានតម្លៃ$50ហ្នឹងមាន item អីខ្លះអូខេនេះជា Hero តម្លៃ$50អញ្ចឹងសូមបញ្ជាក់តិចណា item មួយតួ Hero នេះនឹងបកលតឲ្យ new player ទាំងស្រុងតែម្ដងអញ្ចឹងបើសិនជាករណីអ្នកទាំងអស់ស្រឡាញ់អូខេឆាតក្នុងเพลงមកណាអូខេអញ្ចឹងចំពោះក្បាលក៏ពាក់ក្បាល Moon +3 អាវ Moon +7 ខោ Moon +7Chat នេះគឺជាប្រភេទ Chat ដែលគេធ្វើការធ្វើខ្វះល្បាត8ឡើងណាChat មួយគ្រាប់នេះគឺ Chat ប្រចាំដៃ Moon +7 អញ្ចឹង Hero នេះគាត់បានអាវ Moon ក្បាល Moon ខោ Moon ហើយនឹងដៃ Moon ណាហ្នឹងហើយចំពោះតាតូគាត់ប្រើតាតូ Strength Dodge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  អូខេនេះគឺជាប្រភេទតាតូរបស់ SM តែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាយកទៅគឺអ្នកទាំងអស់គ្នាមិនចាំបាច់ធ្វើការបៀលនៅតាតូទេអាចយកតាតូទៅប្រើហើយបើយើងចង់ឲ្យ steel យើងធ្វើការ upgrade វាទៅជា level pink ទៅហ្នឹងហើយ steel មែនទែនហើយវា remix color ស្អាតតែម្ដងតាតូប្រភេទនេះបើយើងលក់ចាញ់ក៏វាបានតម្លៃរៀងគួរសមដែរអញ្ចឹងនិយាយអញ្ចឹងដោយសារវាពិបាករកជាប្រភេទតាតូ SM ណាអូខេចំពោះ clock លើ strength 5 INT 1 VAT 2 AGI 3 OBS 5 clock ក្រោមStrength 5 INT 1 VAT 1 AGI 5 OBS 2អូខេសភៅគាត់គឺសភៅបាក់ចិត្ត3 page 10 level ស្អាតមែនតើភាគរយទី1 26 ភាគរយទី2 86 ភាគរយទី3 66រួមជាមួយនឹងភាគរយទី4គឺ 53% អាជីលមុនគឺ9 level រត់ស្អាតតែម្ដងណាហ្នឹងហើយចំពោះបោកបាគឺ level 2 INT 18 VAT 18បបអាវ3XN 11% ខោគឺ HP 10% សត្វនេះជីដល់ថ្ងៃទី8ខែ12ណាចំពោះ file element គឺជាប្រភេទ file element 4 attach 120 HI 35 IT 35អូខេចំពោះ rep Hero នេះមាន rep 7632 rep 88 13596អូខេនេះជា item មកក្នុងតួ Hero point silver កំផងមាន12000 1216 ខោក្រៅ1ឈុត2ឈុត3ឈុតអូអសដែរអូខេអញ្ចឹងខោក្រៅមាន2 3ឈុតបងគាត់ដែរណាអ្នកទាំងអស់នេះអាចធ្វើការលេងខោក្រៅជាមួយនឹង Hero នេះបានហើយបើយើងក្លេកមើលទៅ Hero អាម៉ាប់នេះភាគច្រើនគឺកាអាវគឺ Steel មែនតើនឹង Hero អាម៉ាប់នេះជាបាគូ support AGI ប៉ុន្តែខ្ញុំអត់ច្បាស់ថាម្ចាស់គេឲ្យអត់ទេព្រោះខ្ញុំអត់បញ្ជាក់ដែរ sorry ផងណា Hero នេះមាន VIP របស់3អ្នកដឹងហើយ VIP របស់3យើងទិញខ្ទង់ដូចជា 700 ជា point ណាអូខេនេះជា item របស់តួ Hero របស់គាត់អញ្ចឹងកាដូភើមិនណានេះជា Live CC អូខេ item បន្ទាប់ផ្សំនៅក្នុង Hero អញ្ចឹងមានដៃបាក់8 +9 មានក្បាលសង General មានដៃបាក់6ដៃបាក់7 +9 រួមជាមួយនឹង Moon Cake ម្ដុំ2 3 4 5 6 6ដុំដែរណាហើយនឹង Reset PK Platinum Card 4សន្លឹកអូកប់សេរីតែម្ដងមកជាមួយនឹង Platinum នេះកាត់នេះខ្ញុំក៏បានបញ្ជាក់ថាគេឲ្យអត់ដែរ sorry ផងអត់បានដឹងអត់បានសួរដែរដោយសារខ្ញុំចែកមើល Hero ខ្ញុំឃើញថាបាគូហ្នឹងហើយបាគូហើយជាមួយនឹងនេះតួ Hero នេះ chăng lại 50 ล้าน ខ្ញុំ គិត ថា ប្រហែល ជា ដោយ ទាំង បាគូ ទៅ ប៉ុន្តែ បើ អ្នក ទាំង អស់ គ្នា តែង ឆាត មក សួរ ខ្ញុំ សិន តែ បាគូ នេះ គេ ឲ្យ អត់ ហ្នឹង ហើយ ហើយ ចំពោះ កាត នេះ ខ្ញុំ អត់ ទាន់ ច្បាស់ ទេ ណា ហ្នឹង ហើយ កាត នេះ ខ្ញុំ អត់ ទាន់ ច្បាស់ ទេ អូខេ អ្នក ទាំង អស់ គ្នា អញ្ចឹង hero នេះ យើង ធ្វើ ការ ដាក់ លក់ ក្នុង តម្លៃ 50 ដុល្លារ អញ្ចឹង បើ សិន ជា ករណី អ្នក ទាំង អស់ គ្នា ចាប់ អារម្មណ៍ ជាមួយ នឹង hero តម្លៃ 50 ដុល្លារ នេះ អ្នក ទាំង អស់ គ្នា អាច ធ្វើ ការ ឆាត មក ក្នុង page ដើម្បី ធ្វើ ការ ទិញ បាន ហើយ ខ្ញុំ សូម បញ្ជាក់ តិច ដែរ បាគូ ហើយ ជាមួយ នឹង កាត នោះ គឺ ខ្ញុំ អាច បញ្ជាក់ ម្ចាស់ គេ ថា គេ ឲ្យ មក ឲ្យ ទេ តែ ពី នឹង អាច មាន ជំរុញ មួយ ហើយ ដែល គេ ប្រកួត ឲ្យ ទៅ new player ហ្នឹង អូខេ អញ្ចឹង បើ សិន ជា ស្រឡាញ់ កុំ ភ្លេច ឆាត មក ក្នុង page អញ្ចឹង អរគុណ បាយបាយ